我角色不可變化，承認下每天的難，全程來為心中的家擔起責任，從未算太差。最靠將來對白，最靠將來對白，為何突然又有他？當琴樂無力挽留住他，還是拋開他，再度能感動嗎？我也很真需愛他，我也很真需要他的話。អូនត្រូវរកបន្តឲ្យបានមកធ្វើដើម្បីខ្ញុំអូនមុខជាមិនចង់ទៅចោលកូនទៅពីរនាក់ដែរទិញតុងចឹងរូបភាពអ្នកស្រឡាញ់ប្រពន្ធរបស់លោកវាបានចប់ហើយនៅបន្តទៀតដើម្បីថតឃោសនាទឹកសុនសូឡើងណាលឹមឆៃលិនមានន័យយ៉ាងម៉េចទៅបើអូននៅទីកន្លែងនេះអ្នកណាមើលថែសាងកាំងហើយនឹងសាងលើកូនគ្រប់គ្រងឲ្យខ្ញុំមានការងារធ្វើគ្មានអ្នកគ្រប់គ្រងគេសប្បាយចិត្តហើយខ្ញុំនៅកាណាដាយូរហើយកូនថាចង់មោះមុនមិនជឿសួរពួកគេទៅអ្វីដែលអូនត្រូវការគឺវិលចូលសង្គមខ្ញុំធ្វើឲ្យលោកអាម៉ាស់មុខណាស់ហ៎ពេលហ្នឹងខ្ញុំថតឃោសនាតតែគេស្គាល់ខ្ញុំវិលចូលសង្គមវាជាតម្រូវការរបស់អ្នកមើលអាចជាការវាយប្រហារក៏ថាបានដែរសាកគិតមើលទៅបាល់មួយទុកចោលវានឹងធូរវានឹងផុយអ្នកណាចង់មើលទៀតទៅខ្ញុំដឹងថាវិលចូលសង្គមវាមិនងាយទេតែខ្ញុំមិននិយាយថាវិលទៅជាកមុំតូចគ្មានដឹងក្តីទេខ្ញុំវិលទៅជាខ្លួនឯងជាមេផ្ទះដែលឆ្លាតជាស្ត្រីមេផ្ទះមិនក៏ថាមិនបានវាលោកទីផ្សារល្អណាស់ពេលហ្នឹងខ្ញុំល្បីព្រោះឃោសនានេះពេលនេះខ្ញុំក៏ចាប់ផ្ដើមសារថ្មីដោយឃោសនាដដែលបងថាអូនបដិសេធរួចទៅហើយអ្នកណាដែលឲ្យខ្ញុំបដិសេធអ្នកណាដែលត្រៀមចិនសៃបោកខ្ញុំបើមិនមែនមកពីបែបនេះអញ្ចឹងបដិសេធទៅស្រីម្នាក់ត្រូវឡើងយន្តហោះជើងម៉ោង8ពីហុងកុងទៅ Vancouver ពេលនេះដល់ម៉ោងហើយតើគេនៅមិនទាន់ចេញពីផ្ទះមានហេតុផលអីមានហេតុផលច្រើនដែលបកស្រាយបានមួយជួនច្រឡំឬមួយក៏មើលជើងជន់ហោះខុសពីរមកពីហេតុផលផ្លូវខាងចិត្តហើយខាងរាងកាយធ្វើឲ្យភ្លេចពេលវេលាចុងក្រោយក៏មានហេតុផលផ្ទាល់ខ្លួនសម្រាប់លេងជិះជន់ហោះនេះហើយបាស្រីនេះធ្លាប់សរសេរសម្បត្តិលាស្លាប់និយាយថាមិនដែលសោកស្ដាយដែលចោលអនាគតរៀបការស្វាមីប៉ុន្តែពេលនេះបែរជាសរសេរអក្សរថានាងស្រីល្ងីល្ងើវាបានន័យថាយ៉ាងម៉េចអាចមកពីគេសង្ស័យមកពីអ្វីដែលខ្លួនឯងរើសអារម្មណ៍សោកស្ដាយដែលចោលទូនាទីការងារហើយប្រើពាក្យថានាងស្រីល្ងីល្ងើជេរខ្លួនឯងប៉ុន្តែសូមជឿថានេះគឺជាការវិភាគយកល្អគួរកុំនិយាយជាមួយគេឬមួយក៏បដូរច្បល់ជាមួយនឹងអ្នកដែលពាក់ព័ន្ធជាមួយគេបាននិយាយបានមិនបាច់សួរឯងទេតែបើខ្ញុំនិងស្វាមីរបស់នាងស្រីល្ងីល្ងើជាសហ័យគ្នានោះខ្ញុំចង់សួរថាខ្ញុំនិងស្វាមីរបស់គេគួរនៅជាមួយគ្នាបន្តទៀតបានទេខ្ញុំគ្រាន់តែជា AI សម្រាប់ឆ្លើយនឹងសំណួរតាមគោលការណ៍មិនអាចពាក់ព័ន្ធនឹងការខុសក្រមសីលធម៌ធ្ងន់ធ្ងរទេសូមផ្ដល់កិត្តិយសឲ្យជីវិតគូរៀបការរបស់អ្នកដទៃស្រឡាញ់ខ្លួនស្ងួនចំណីបានខ្ញុំនិយាយជាមួយអ្នកផ្សេងបានខ្ញុំមិនសុំការណែនាំពីឯងធ្វើអីណាសុំទោសណាជួយខិនតិចបានទេរបស់ខ្ញុំគ្មានកន្លែងដាក់ទេមកហូបទៅពីមុខគួរអាណិនមកហូបខ្ញុំច្រើនណាញ៉ាំអីមុនទៅអាហារប្រអប់បែបហ្នឹងវាឈ្ងុយវាឆ្ងាញ់វាសុខភាពល្អដូចជាធ្វើខ្លួនឯងមែនទេតែមកហូបខ្លះធ្វើខ្លួនឯងគឺញ៉ាំមិនឆ្ងាញ់នោះទេញ៉ាំទៅហើមពោះថែមទាំងមិនរំលាយអាហារផងញ៉ាំតែរបស់ក្រៅផ្ទះប្រយ័ត្នប៊ីចេងច្រើនពេកធ្វើឲ្យធាត់ហើយមុខក៏ហើមចេញទៅក្រៅត្រូវគេថាជាអ៊ំមុខខ្លាញ់
ដូចជាថាចង់និយាយក៏និយាយទៅខ្ញុំញ៉ាំរបស់ខ្ញុំ fitness បន្តិចក៏សង្ហាដដែលហើយមិនដូចជាអ្នកខ្លះនៅកាណាដាសប្បាយចិត្តទាល់តែធ្លាប់ខ្លួនអូណាហើយតិចដួលបាយក្បាលហើយលឹមឆៃលិនមិនក៏យកកម្រាលពូកខ្ញុំបោះចោលមាត់ទ្វារបន្ទប់អញ្ចឹងនេះគិតដេកតែម្នាក់ឯងហីនេះអើយចង់ធ្វើអីចាញ់ទៅបិជ្រាបធ្វើអីមិនដឹងទេថាខ្លួនឯងស្មុកលឺប៉ុណ្ណាពីមុនខ្ញុំទ្រាំបានប៉ុន្តែពេលនេះមិនចាំបាច់ទ្រាំទៀតទេផ្ទះនេះខ្ញុំគឺជាអ្នកបងរំលោះបន្ទប់នេះជារបស់ខ្ញុំក្រែនេះជារបស់ខ្ញុំមិនអាចដេកក្រៅបានមិនអីទេលោកដេកត្រង់នេះទេតែខ្ញុំនឹងឡាយផ្ទាល់ថតលោកឲ្យ FC របស់លោកដឹងគ្រប់គ្នាថាលោកស្មុកលឺទេដេកហៀទឹកមាត់ក៏ខ្លាក់គួរឲ្យស្រឡាញ់ប៉ុណ្ណានាងមេមត់លោកទីងខ្ញុំមិនដេកទីនេះស្អីគេចេះខ្ជិលឆ្លោះជាមួយមនុស្សស្រីណាខ្ញុំឲ្យបន្ទប់ប្រពន្ធដេកគេទៅឲ្យមែនទេគេឡំសតេថានៅហុងកុងវិលចូលសង្គមគេថានឹងថតឃោសនាទឹកបរិសុទ្ធចូលក្នុងសង្គមមិនពិតទេដឹងខ្ញុំថាគេទៅប្រយុទ្ធជាមួយលោកជាក្បាលណាស់ខ្ញុំក៏បន្ទប់ស្នាក់នៅដែរទេអ្នកខ្ញុំមិនឲ្យលោកកក់បន្ទប់ស្នាក់នៅទេខ្ញុំចង់ឲ្យគេកក់សម្បត្តិយន្តហោះទៅកាណាដាសម្រាប់ថាបើចាត់ការរឿងនេះមិនបានខ្ញុំមិនទៅណាទេបានចឹងជប់នេះលោកដេកនៅកន្លែងនេះចុះគិតមើលហើយមិនក៏គេមិនប្រមាណខ្លួនខ្លាំងចឹងណាហើយមិនក៏នៅគិតថាខ្លួនឯងនៅមានទីផ្សារមានតែអ្នកបត់ទៅអតីតកាលមែនទេខ្ញុំប្រាប់ទៅបើគេមករកលោកឲ្យលោកជួយតាក់ទងអ្នកស្រីឈៀវកុំរវល់ជាមួយគេអីហាមខ្ញុំធ្វើអីក្រុមមកលោកស្រីឈៀវគឺធំប៉ុណ្ណាណីគេទៅរកណាហាមគេមិនបានវីវហើយលោកស្រីឈៀវគ្រប់គ្រងគេឲ្យថតដេកសិនទៅភ្ញាក់ឡើងមានច្រកចេញហើយណាដេកលក់ទៅណាខ្ញុំឲ្យគេធ្វើបែបនឹងមិនបានទេកុំទៅរវល់ជាមួយគេអីមិនរវល់ឯងឈួតទេអីទុកឲ្យគេទៅរកលោកស្រីឈៀវមនុស្សស្រីប្រហែលជាមិនអាចជួយមនុស្សស្រីដូចគ្នាបានទេមនុស្សស្រីពូកែគុំគួនរឿងខ្លះមិនងាយចប់ទេយ៉ាងមិនដែរអាចបានទេខ្ញុំតែរកលោកស្រីឈៀវគាត់ថាគាត់ណាត់លោកក៏ឲ្យខ្ញុំមកជួបនៅទីនេះហេតុអីក៏មិនទៅកាណាដានៅបន្តឃោសនាទៀតនេះហាលោកទឿនសតិខ្ញុំហ្នឹងខ្ញុំមិនបានប្រាប់ឲ្យចូលសង្គមទេហាលោកនិយាយថាខ្ញុំជាតួឯកឃោសនាបានលោកទឿនខ្ញុំថាជីវិតខ្ញុំមិនមែនមានតែស្វាមីនឹងកូនឲ្យខ្ញុំតាមរកខ្លួនឯងខ្ញុំនិយាយបានន័យថាពេលដែលទៅកាណាដាវិញរកអីធ្វើមុនខ្ញុំរៀបការខ្ញុំនៅក្នុងសង្គមនេះវិលមកធ្វើការនៅហុងកុងមានអីចម្លែកសម្រាប់ថាពេលជួបអ្នកស្រីឈូខ្ញុំជួយនឹងមិនអាចរៀបរៀងនឹងទេសំណាងល្អណាលោកស្រីឈៀវហើយលោកស្រីឈៀវហើយហើភិញមើលបន្តិចមើលនៅស្រាប់បោះក៏ល្អហើយដឹងថាជួបឧបតិហេតុខ្ញុំបារម្ភណាស់ប្រជុំពេលណាខ្ញុំសួរហើភិញរលឹកហើយអរគុណដែលបារម្ភអង្គុយសិនទៅមានពេទ្យដែលល្អនៅឲ្យខ្ញុំណែនាំទេត្រូវពិនិត្យឲ្យលម្អិតណាមិនអញ្ចឹងថ្ងៃក្រោយនឹងចាប់ខ្ញុំសម្រាប់យូរហើយមុំមុនជាងមុនឆ្ងាយអញ្ចឹងល្អហើយយ៉ាងម៉េចហេតុអីចង់ជួបខ្ញុំពីមុននេះសុំទោសដែលមិនទទួលឃោសនារបស់លោកស្រីតែពេលមានរឿងជាច្រើនកើតឡើងធ្វើឲ្យខ្ញុំគិតឃើញខ្ញុំចំណែនដែលលោកស្រីឈៀវមានចំនួនជារបស់ខ្លួនតែខ្ញុំចង់វិលចូលក្នុងសង្គមចង់បានឱកាសពីលោកស្រីឈៀវឲ្យខ្ញុំថតឃោសនាម្ដងទៀតឈប់សិនណាតែនាងថាមានចិនសាយទើនាងថាកុំឲ្យថតឃោសនារបស់ខ្ញុំមិនអញ្ចឹងនឹងប៉ះពាល់ដល់ជីវិតគូរបស់នាងថាមិនចង់បន្ថយទេមកពីគ្រោះវាកើតឡើងហើយខ្ញុំផុតស្លាប់មកបានទើបយល់ថាដែលលោកស្រីឈៀវនិយាយត្រូវណាស់ខ្ញុំពីអតីតកាលបារម្ភតែពីស្វាមីនិងកូនពួកគេមកមុនរហូតទាល់តែបាត់បង់ប្រភពដើមខ្ញុំមិនចង់ពឹងគេខ្ញុំចង់រកតម្លៃខ្លួនឯងមកវិញរកខ្សែផ្លូវរបស់ខ្លួនជាលឹមឆៃលៀនរូបពិតសម្លេងពិន
ថ្ងៃហ្នឹងខ្ញុំសួរនាងជឿជាក់ច្បាស់ថាមិនចង់ថតឃោសនារបស់ខ្ញុំតែសុកនាងមកថាចង់ថតដូរទៅដូរមកខ្ញុំមិនដឹងថានាងចង់យ៉ាងម៉េចទេបើនាងជាខ្ញុំនាងមកជាគ្មានជំនឿចិត្តទេខ្ញុំថាលោកស្រីឈុននិយាយច្បាស់ហើយ សុំទោសខ្ញុំទៅមុនហើយមករំខានពួកលោកប្រជុំទេបាយបាយនេះក៏ល្អដែរតែមានអារម្មណ៍ថាខ្វះអ្វីមួយយ៉ាងទុកសិនទៅលោកស្រីឈូគិតថាខ្វះអីផ្លែថ្មីឬមួយខ្វះលៀមឆៃលៀមថ្ងៃនេះគេចង់ថតវាល្អហើយតាគេជាអ្នកនិយាយខ្លួនឯងថាមិនចង់ថតមិនអញ្ចឹងយើងមិនបានមកអង្គុយឈឺក្បាលនៅត្រង់នេះទេពេលខ្លះគិតថាថតចង់10ផ្សារក៏គិតថាលើកដំបងគឺល្អជាងណែលើកទី1របស់គេខ្ញុំអូខេហើយតែគេសុំឈប់ខ្លួនឯងគេរើយកក្រុមគ្រួសារមិនថតឃោសនារបស់ខ្ញុំបើគេរើខ្លួនឯងសម្រាប់ចិត្តខ្លួនឯងគេគួរតែរៀនសូត្រថានឹងទទួលខុសត្រូវដោយខ្លួនឯងយ៉ាងម៉េចម្យ៉ាងទៀតចង់បានគ្រប់យ៉ាងតែម្ដងក៏មិនបានលោកស្រីឈូបង្រៀនគោលការណ៍គេខ្ញុំអរគុណជំនួសតោះឲ្យជាប់លោកចាប់ឲ្យជាប់ណាចូលតាមស្រួលមកមកពីនឹងទៅកាណាដាញ៉ាំឆ្ងាញ់ទើបឡើងទម្ងន់គិតថាស្រាលស្អីគេចង់ទៅមន្ទីរពេទ្យម្ដងទៀតហ៎ល្ងងមែនទេល្ងងហើយនៅធ្វើទៀតមិញមានអ្នកឲ្យពេញប៉ោងខ្ញុំចាប់មិនជាប់ឲ្យវារបូតពីដៃតែខ្ញុំមិនចង់បាត់បង់វាដោយងាយទេមែនហើយពេលខ្លះបើសិនជាអ្វីមួយរបូតចេញពីដៃត្រូវយកមកវិញដល់ខ្លួនឯងស៊ូឡើងព្រោះអ្នកខ្លះទ្រាំមិនបានជាមួយនឹងដូចជាខ្ញុំមិនអាចឲ្យការងារនេះលោកកាន់ជើងខ្ញុំហើយមែនទេលោកគាំទ្រឲ្យខ្ញុំប្រកាន់ខ្ជាប់តទៅទៀតមែនទេលេងនិយាយឲ្យឆាប់ឈប់សិនលោកជួយលើកចន្ទាទៅទុកនៅត្រង់នោះបន្តិចបានទេបានអញ្ចឹងទៅលោកប្រាអ្វីដែលលោកថ្នាក់ជួយខ្ញុំឲ្យច្រើនអ្នកបានឃើញខ្ញុំបានទេមិញលោកថាកាន់ជើងខ្ញុំគិតមើលសិនមិនបាច់គិតទេជួយខ្ញុំបន្តិចទៅមនុស្សអាក្រក់ពេលនេះឲ្យមិនតាន់តាប់ទៀតចាំងយ៉ាងម៉េចហ្នឹងអាឡូសន្តិសុខមែនទេខ្ញុំមានរឿងជន់លើបន្ទប់ខ្ញុំទឹកម៉ាស៊ីនត្រជាក់ស្រក់សូមទោសលោកទីងសូមទោសផងខ្ញុំបានទទួលបណ្ដឹងដែលពាក់ព័ន្ធជាមួយលោកមានរឿងអីលោកឆាំនិយាយមកអ្នកនៅជាន់ក្រោមប្រាប់ថាម៉ាស៊ីនត្រជាក់របស់លោកស្រក់ទឹកអ្នកនៅជាន់ក្រោមចាំខ្ញុំទៅនិយាយជាមួយគេលោកទីងកុំទះសាពេកបានចង់ឲ្យគេមកនិយាយជាមួយនឹងខ្ញុំមកណាម៉ាស៊ីនត្រជាក់បន្ទប់របស់ខ្ញុំនេះណាមានអីនិយាយគ្នាត្រង់ទៅបាទលោកទីងខ្ញុំទៅសួរគេសិនគេព្រមឡើងមកដែរទៀតចាំមិនដែរអ្នកនាងសិនខ្ញុំប្រាប់គេរួចហើយគេថាចាំមិនគេចាំមិននិយាយមកគេសុំឲ្យអ្នកនាងទៅនិយាយជាមួយគេដោយផ្ទាល់នឹងណាខ្ញុំតែឡើយអ្នកនាងសិនអ្នកនាងកុំទះសាពេកបានតែហាមខ្ញុំឡើងត្រជាក់ហើយណាអ្នកនាងសិនចាំខ្ញុំផងខ្ញុំទៅដែរតែនេះសិនថាម៉ាស៊ីនត្រជាក់តែខ្ញុំលេចទឹកមានការអីនិយាយគ្នាខាងក្នុងលោកទីងខ្ញុំខ្លាចពួកលោកឆ្លោះគ្នាខ្ញុំសុំចូលទៅដែរមិនបានលោកចាំនៅខាងក្រៅបានណាបាទមិនថាអីទេណាបាទអ្នកនាងសិនជួយមើលបន្តិចទៅមួយណាលេចទឹកសុំទោសណា
ខ្ញុំគ្មានចេតនាមិនឆ្លើយទេ បើខ្ញុំមិនធ្វើអញ្ចឹងលោកមិនតាក់ទងមកខ្ញុំទៀតទេ ខ្ញុំក៏មិនចង់ឲ្យវាបែបនឹងដែរលឹមឆៃលិនមិនព្រមទៅហើយគេថាចូលសង្គមឃោសនាខ្ញុំឈឺក្បាលចុកបែកដែរ ថាម៉េចណាលោកទិញលោកនិយាយថានឹងបញ្ញាប់ដោះម៉ាស៊ីនត្រជាក់ដែលលេចទឹកចេញ ដឹងហើយខ្ញុំប្រាប់ឲ្យថានឹងចាត់ការខ្ញុំមិនដឹងថាគេឈួតអីទេតែកុំបារម្ភអីខ្ញុំគិតថាគេមិននៅយូរទេ មិនក៏ដឹងថាគេនៅមិនយូរ ហើយបានលឺមិនថាឃោសនាដែលគេចង់ថតត្រូវបដិសេធហើយវិលចូលសង្គមមិនបានមុខជានៅមិនបានយូរទេ ហើយបើគេមិនព្រមទៅលោកគិតចាប់គេដាក់យន្តហោះហីចង់ដឹងណាថាគេគិតអីបានសក់ចង់វិលចូលមកក្នុងសង្គមឬពាក់ព័ន្ធនឹងថងដាក់កំអួត ថងដាក់កំអួតអី អូយមិនក៏ស្ងាត់ហើយនិយាយគ្នាត្រូវទៀតខ្ញុំសុំចូលទៅផង មិនបាច់ទេ ដឹងហើយនៅនេះសិនណាខ្ញុំនឹងបញ្ញាប់ដោះម៉ាស៊ីនត្រជាក់ដែលលិចយកទៅបោះចោលឲ្យឆ្ងាយហើយឲ្យលឿនជាទីបំផុតជឿហើយនៅជឿខ្ញុំ លោកត្រូវធ្វើឲ្យបានណា ដឹងហើយ លោកទីង ស្អីទៀតហើយ អត់ទេគ្រាន់តែប្រាប់ថាលោកស្រីទីងត្រឡប់មកវិញហើយ អូនសម្លាញ់លោកឆឹងចោលថាម៉ាស៊ីនត្រជាក់របស់ផ្ទះយើងលិចទឹក មែនហើយម៉ាស៊ីនត្រជាក់ផ្ទះរបស់ឯងលេចទឹកកុំពន្យាពេលសន្យាឲ្យត្រូវធ្វើឲ្យបានបញ្ញាប់ដោះម៉ាស៊ីនត្រជាក់ដែលលេចទឹកចោលទៅ សម្រាប់តាមនេះ តែសិនហើយ 3,400សែ72000ឈីកុំខឹងចាំគេបាត់ខឹងគេចេញពីទីនេះហើយលឹមឆៃលិនថ្ងៃនេះអារម្មណ៍ចំជាល្អមែនទិញរបស់ត្រៀមខ្លួនទៅកាណាដា អ្នកណាថាខ្ញុំទៅកាណាដាវិញ មិនបានថតឃោសនាទេមិនព្រមចុះចាញ់ទៀតអី តើបខ្ញុំត្រូវទិញខោអាវស្អាតតែងខ្លួនឲ្យស្អាតត្រៀមខ្លួនវិលចូលសង្គមហើយសាកល្បងកាតដែលលោកបានឲ្យខ្ញុំមិនដឹងថាមានលុយប្រមាណព្រោះមិនដែរចាយសោះក៏សាករត់មើលរត់លើកដំបូងបានរត់លើកទី2ក៏បានរត់បន្តទៀតក៏នៅបាន អូ ហើយតែមិនដឹងថាហេតុអីមានអារម្មណ៍ថាពេលនៅក្នុងហាងស្អាតជាងនេះ មិនអីទេពេលនេះដឹងហើយថាអត់ស្រឡាញ់មែនទេយកឲ្យវិញបាន អីយ៉ាឲ្យគេវិញមិនបានខ្ញុំកាត់ផ្លាកចោលបាត់ហើយក៏ឲ្យចោលហើយដែរស្លាប់ហើយប៉ុន្តែមិនអីទេអត់ស្រឡាញ់ក៏ទិញថ្មីទៅប៉ុន្តែលោកកុំសង្ឃឹមថាយកទៅឲ្យគេវិញបើលោកឲ្យគេវិញ1ខ្ញុំទិញវិញ10លោកក៏ដឹងពេលមនុស្សស្រីបាត់សតិខ្ញុំគ្រប់គ្រងខ្លួនឯងមិនបាន គិតទៅណា មិនឃើញទេខ្ញុំតែងខ្លួនស្អាតថ្នាក់នេះនៅមានទៀតពេលខ្ញុំចេញទៅហើយកុំមកប៉ះពាល់ពេញប៉ោងខ្ញុំឲ្យសោះបើខ្ញុំមកវិញឃើញបាត់ពេញប៉ោងខ្ញុំស្វិតហើយអស់ខ្យល់នោះខ្ញុំប្រហែលជាបាត់សតិអូយគួរឲ្យខ្លាចណាស់ ចាំមិនអាចធ្វើបានទេ មិនអីទេធ្វើបានតើបញ្ញាប់មករកបន្ទាន់ស្មានថាមានរឿងអី អូមិញវាផ្លែតខ្ញុំស្មានថាវាខូចបោកឯងលេង មិនអីទេក៏ល្អហើយយ៉ាងម៉េចអំពូលភ្លើងឲ្យដូរទេស្ទះបង្គន់ទេនឹងឲ្យចាត់ការតែម្ដងទៅ និយាយដល់ខ្ញុំប្រកែប្រើមនុស្សណាណែនៅមានរឿងមួយទៀតដែលលោកជួយបានដំបូងលោកបង្រៀនឲ្យខ្ញុំប្រើ AI ខ្ញុំចង់ដឹងថាតម្លៃយ៉ាងម៉េចទើបវាឆ្លើយត្រូវសំណួរ យ៉ាងម៉េចនាងសួរអី AI អត់ទេជួនជាខ្ញុំសួរវាញឹកញាប់វាប្រាប់ថាខ្ញុំអាចធ្វើបាបអ្នកដទៃតែមិនឆ្លើយខុសសិលធម៌មិនព្រមឆ្លើយសោះ អូអញ្ចឹងទេហ៎តាមពិតពួក AI ភាគច្រើននឹងដាក់ប្រូក្រាមឲ្យមានសិលធម៌តែមានអាកែបានហើយគ្រាន់តែដាក់បញ្ជាចូលទៅហើយវាក៏មានសេរីភាពព្រមឆ្លើយគ្រប់យ៉ាងយ៉ាងម៉េចនាងសួរពីវិធីសម្រាប់មនុស្សពី AI ហ៎ ណែលើហើយបើវាមិនពិបាកជួយធ្វើឲ្យបន្តិចមក អូខេគ្រាន់តែបើកបញ្ជាអននេះហើយទាញយកមករៀបរយមិនក៏នាងសម្រាប់ផ្លូវស្លាប់សិលធម៌របស់គេអញ្ចឹង កិច្ចសន្យាអ្នកចាត់ការរបស់ខ្ញុំចិត្តអស់ហើយខ្ញុំចង់សួរ AI រកការងារថ្មីមិនស្មានថាវានិយាយថាខុសច្បាប់សិលធម៌មិនចេះឆ្លើយក៏ប្រាប់មក នាងក៏អញ្ចឹងដែររឿងសំខាន់ណាស់មិនពិភាក្សាជាមួយខ្ញុំបែរជាសួរ AI ទៅវិញ ខ្ញុំមិនចង់រំខានលោក នេះក៏រំខានដែរ
លោកក៏ដឹងថាខ្ញុំមិនចូលចិត្តរំខានអ្នកណាយើងជាមិត្តស្និទ្ធស្នាលគ្នាទៀតមិនល្អទេ នាងភ្លេចហើយថាមិត្តភក្តិម្នាក់នេះមានអាយឌីច្រើនមានខួរក្បាលថែមទាំងមានខ្សែទៀតបើសិនជាបានមកធ្វើជាអ្នកចាត់ការនាងគ្រាន់តែតែងខ្លួនឲ្យបានស្អាតរងចាំតែមកអួតគេទៅបានហើយនេះ office មិនចាំបាច់បារម្ភនោះទេព្រោះមានអ្នកចាំចាត់ការឲ្យស្រេចទៅហើយ មិត្តភក្តិដោយលោកខ្ញុំជួលមិនរួចទេ និយាយមួយម៉ាត់គ្រាន់តែហាមាត់បានជឿខ្ញុំទៅខ្ញុំធានាថារកនៃទុនឲ្យបានធ្វើឲ្យនាងបានល្បីចាំខ្ញុំសេចហើយចុះទឹកតកាក្រុមហ៊ុនជាឈ្មោះអីទៅឬមួយជាឈ្មោះ Office សិនហួឆឹងឬ Office លួឆឹងជប់សិន Office ឆឹងពីរោះជាង គិតលើហើយខ្ញុំសូមគិតមើលសិន ចាំយើងទៅម៉ូឡាបាផឹកផងជជែកគ្នាផងល្អដែរទេ កុំបង្ខំខ្ញុំគិតសិនចាំប្រាប់លោក បាន ឈី ឯងជួយដាក់ឲ្យស្រួលមួយបន្តិចបានទេ ហើយគ្នាខានពាក់ស្បែកជើងកែងមកយូរហើយ អង្គុយប្រយ័ត្នណែអាចេយ៉ាមិនទៅចេញមកហើយត្រូវមកមើលប្រុសនឹងឲ្យប្រុសមើលដាក់ឲ្យបានច្រើនជុំនឹងបានដឹងថាដល់ទីផ្សារឬអត់ គ្មានអ្នកណាមើលខ្ញុំទេ អង្គុយសិនទៅមិនទៀងទីមើលទៅផឹកអី ទឹកផ្លែឈើ មានផ្ទៃពោះទៀតហើយយេ ជាមួយអ្នកណា ចូលបានមិនផឹកស្រាមិនខុសអីពីចូលវត្តមិនសំពះព្រះមើលមកសក់ឯងទៅ ហោះដឹងបែបនេះមិនបបួលឯងមកផឹកទេត្រូវឯងមើលងាយថ្ងៃក្រោយញ៉ាំតបាយបានហើយ ណែខ្ញុំនៅឆ្ងាយមិនក៏សុកបបួលគ្នាម្ដងលេងចាំមិនគិតឃើញហើយយេ ឯងក៏ដឹងខ្ញុំទៅផុតស្លាមគិតបកមើលទៅជាង10ឆ្នាំនេះខ្ញុំមិនអាចធ្វើអីសោះពេលនេះក៏ចង់សាកធ្វើគ្រប់យ៉ាង បងជាប្រាប់ឲ្យកំងតាមចិត្តយប់នេះគាត់ប៉ៅ គេជាអ្នកណាប្រហែលមុខណាហ៎នឹកឃើញហើយលើកមុននៅកងថតកម្មវិធីភ្នែកមុនគ្នាធ្លាប់ជួបគេ មិនស្គាល់បងជីវិលចូលក្នុងសង្គមយ៉ាងម៉េច គេអែមម៉េះ អែមបំផុតហើយ គេជាបងធំរបស់សង្គម PR ស្និទ្ធស្នាលគ្រប់គ្នាក្នុងសង្គមយើងឃោសនាល្បីៗរបស់លួឈឹងគេជាអ្នកតាក់ទងឲ្យតែទាំងអស់ពួកគេស្និទ្ធស្នាលគ្នាលួឈឹងមានថ្ងៃនេះជាគុណសម្បត្តិរបស់គេមិនជឹងទៅសួរស្រីអត់នឹងមើលទៅមានអ្នកណាម្នាក់មិនចង់ដូចសិនលួឈឹងដែរយល់ទេ ខ្ញុំជាសហាយជាមួយអ្នកណាម្នាក់បាប្រពន្ធគេមិនព្រមស្ដាប់បង្គាប់ស្វាមីមិនព្រមធ្វើទៅមើលថែកូននៅកាណាដាខ្ញុំនៅជាមួយស្វាមីនៅហុងកុងហើយធ្វើជំនួញលោកគិតថាជារឿងល្អឬរឿងអាក្រក់ចំពោះស្នេហារបស់យើង មើលតែនាងកំពុងតែចំពាក់ចំពិនក្នុងសម្ព័ន្ធភាពដែលបលសភាពដែលស្វាមីភរិយាមិនត្រូវគ្នាគឺជាឱកាសដ៏ល្អណាស់ស៊ូឡើងអោបភាពច្បោបច្បល់នេះទុកឯងឲ្យជីវិតគូរបស់ពួកគេវិនិច្ឆ័យផ្ដល់កម្លាំងចិត្តឲ្យអ្នកដែលស្រឡាញ់បញ្ចេញក្តីស្រឡាញ់បារម្ភឲ្យគេដឹងជាស្នេហាដែលថិតថេរហើយជឿជាក់បាន ចាំនិយាយធ្វើអីខ្ញុំក៏ដឹងដែរប៉ុន្តែពេលប្រពន្ធរបស់គេមកវិញពីរអ្នកប្តីប្រពន្ធបានជួបគ្នាកាន់តែច្រើនចំណែកខ្ញុំនិងសហាយរបស់ខ្ញុំជួបគ្នាកាន់តែតិចខ្ញុំអាចធ្វើអ្វីបានខ្លះ មិនក៏នាងមិនសាងឱកាសល្អជប់គ្នាទៅយកល្អជាកន្លែងដែលគេឃើញហើយមិនសង្ស័យបើមានពេលនៅជាមួយគ្នា3នាក់ព្យាយាមបញ្ចេញស្នេហ៍របស់នាងធ្វើឲ្យប្រពន្ធរបស់គេដូចអត់ជាតិ សាងឱកាសគ្រាន់តែជួបគ្នានៅពិបាកសាងឱកាសយ៉ាងម៉េចទៅ ក្លិនក្រអូបមុតណា ដឹងទេស៊ីពីងកំពុងឡាយផ្ទាល់ គេថាខ្លួនជាសិល្បករសូមខ្ចីឈ្មោះក្រុមហ៊ុនសាងគេឈ្មោះឲ្យគេធ្វើទៅ ហើយចុះប្រពន្ធលោក ពាក់ព័ន្ធអីជាមួយប្រពន្ធខ្ញុំ គេនឹងស៊ីពីងកំពុងឡាយផ្ទាល់ គ្មាននរណាប្រាប់ខ្ញុំសោះអើយ អូយរំភើបណាស់ភ្ញៀវពិសេសរបស់យើងថ្ងៃនេះគឺតកែស្រីរបស់កាំងនឹងលើលឹមឆៃលីនមកផេកឡាយផ្ទាល់របស់ខ្ញុំជាលើកដំបូងសូមអញ្ជើញស្វាគមន៍ សួស្ដី ណែសាកគិតមើលទៅអ្មិនក៏ពួកយើងស្គាល់គ្នា ខ្ញុំចាំបានថាពេលនឹងពួកយើង តាមពិតទៅពេលនឹងខ្ញុំនឹងស្វាមីរបស់គេទិញតុងយ៉ៅតែពួកយើងហៅថាអាទិញខ្ញុំទៅធ្វើតេស្តកាមេរ៉ាជាមួយនឹងពួកគេ
ឃោសនាទឹកសុទ្ធអ៊ីប៉ៅនោះអីតែគួរស្ដាយខ្លាំងណាស់ជួនជាពេលហ្នឹងខ្ញុំឈឺពោះហើយកាមេរ៉ាលើកឡើងទើបផ្្លាត់ឱកាសល្អទៅហើយបើសិនជាខ្ញុំបានជាតួឯកវិញនោះខ្ញុំប្រហែលជាស្វាមីរបស់នាងក៏ថាបានដែរ មានការអី ជប់ទៅ ពេលនេះកំពុងឡាយផ្ទាល់ ខ្ញុំរំក៏បានដែរ វាចម្លែក ឲ្យតែគ្រប់គ្នាឲ្យឱកាសខ្ញុំជិនស៊ីពីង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  មែនហើយក្រោយពីនេះទៅយើងនឹងសហការគ្នាជាញឹកញាប់ព្រោះថាខ្ញុំលឹមឆៃលីនប្រកាសជាផ្លូវការថាវិលចូលក្នុងសង្គមខ្ញុំនឹងចូលរួមក្រុមគ្រួសារធំកាំងនឹងលើ ស្វាមីខ្ញុំគេថាគេគាំទ្រខ្ញុំណាស់បើខ្ញុំវិលចូលក្នុងសង្គមគេជួយរុញពេញទំហឹងមែនទេបងសម្លាញ់ ប្រពន្ធសម្លាញ់ខ្ញុំគាំទ្រស្រាប់ទៅហើយអូនសម្លាញ់ស៊ូឡើងណាស៊ូឡើង អរគុណណាស់ប្តីសម្លាញ់បានទិញតង់យ៉ាងមកជាស្វាមីខ្ញុំមានសំណាងណាស់ខ្ញុំដឹងថាផ្្លាត់ឱកាសមួយយ៉ាងទៅគឺវាបានផ្្លាត់ហើយបកតកាយគាត់មិនបានខ្ញុំយល់ពីរឿងនេះច្បាស់ដូច្នេះខ្ញុំមិនធ្វើខុសច្រំដែរទេខ្ញុំធានាថារសជាតិរបស់កាហ្វេកែវនេះមិនធ្វើឲ្យអ្នកអស់សង្ឃឹមឡើយ លោកទិញលោកស្រីទិញអស់ចាសាមគ្គីគ្នាអូយបងខ្លាយជាមនុស្សភ្នែកមុតពិតមែនឬកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំប្រកាសវិលចូលសង្គមសិល្បៈងូតទឹកពួកយើងទះដៃស្វាគមន៍លឹមឆៃលីនចូលក្រុមហ៊ុនយើងវិញ លឹមឆៃលីន អរគុណ ឈប់សិនអ្នកបងខ្លាយជើញអង្គុយអូយស្លាប់ហើយហៅខុសត្រូវហៅថាតកែស្រីអូខេ Win ត្រូវធ្វើមិនខ្លះត្រូវតកែតម្រូវ website ក្រុមហ៊ុនដាក់កន្លែងតកែស្រីចូលទៅ ចាបាន អូខេជាលុនឯងត្រូវធ្វើអីឯងត្រូវថតរូបតកែស្រីឲ្យស្អាតហើយផុសនៅក្នុងអ៊ីនធឺណិត ហើយគ្មានបញ្ហាទេការងារនេះបំផុតលោកទីងខ្ញុំសុំទោសខ្ញុំសុំដាក់ខ្លួនឯងព្រោះថាបងថ្លៃប្រកាសរឿងសំខាន់ក្នុងអ៊ីនធឺណិតគួរតែបញ្ចាំងភ្លើងឲ្យបានភ្លឺជាងនេះស្រស់ស្រាយ ឈប់សិនលោកទិញមិនខឹងទេលោកទិញជាមនុស្សចិត្តល្អជួយប្រកាសឲ្យលោកស្រីទិញអញ្ចឹងតាបានជារហស្សនាមអ្នកស្រឡាញ់ប្រពន្ធរបស់គាត់បានសម្លេងទទួលស្គាល់ខ្ពស់ ពិតប្រកបហើយណយើងទាំងពីរនាក់គឺជាមិត្តសម្លាញ់នឹងគ្នាឯងដឹងទេថា view មិញនេះឡើងខ្ពស់កប់ពពកហើយណាណែពេលនេះតកែស្រីមានចំណែករួមក្រុមហ៊ុនរបស់យើងប្រកាសជារស់ឡើងវិញមិនខាននោះទេ អូនសម្លាញ់ទៅនិយាយគ្នានៅ office ខ្ញុំបន្តិចខ្ញុំចង់ពិភាក្សារឿងអនាគតរបស់អូន បានតើស្វាមីស្រឡាញ់ខ្ញុំម្លឹងលោកនិយាយអីខ្ញុំតាមទាំងអស់ អញ្ចឹងទៅ ចាបាន មកលឹមឆៃលីន លឹមឆៃលីនអូនធ្វើស្អីហ្នឹងមិនប្រាប់ខ្ញុំមួយម៉ាត់គិតធ្វើតែខ្លួនឯងហើយ ខ្ញុំភ្លើបើខ្ញុំប្រាប់បងឲ្យខ្ញុំធ្វើតែក៏មិនគួរចង់ដៃវាយដែរមែនទេអូនថានៅបន្តវិលចូលសង្គមខ្ញុំអត់ធ្មត់តែពេលនេះអូនឈានជើងចូលក្រុមហ៊ុនខ្ញុំគិតយ៉ាងម៉េចដែរ អូយបើហត់ណាស់ណាកុំបាច់ទ្រាំអីមើលបន្តិចមើលស្លាប់ហើយឃើញកូនចៅលោកទេឃើញខ្ញុំមកវិញហើយសប្បាយចិត្តប៉ុណ្ណា នាងប្រកាសចូលក្នុងសង្គមដោយមិនសួរខ្ញុំឲ្យខ្ញុំប្រាប់អ្នកក្រៅយ៉ាងម៉េចទៅណែនាងចូលចិត្តសប្បាយមិនអីទេតែក្រុមហ៊ុនជាកន្លែងធ្វើការណាក្រុមហ៊ុនរបស់ខ្ញុំគ្មានសម្រាប់នាងលេងសើចទេ លោកនិយាយចប់ហើយដល់វេនខ្ញុំនិយាយម្ដងលោកក៏មកថាជាក្រុមហ៊ុនរបស់លោកម្នាក់ឯងក្រុមហ៊ុននេះក៏ជារបស់ខ្ញុំ ជារបស់នាង មិនក៏ជារបស់នាង បើគ្មានខ្ញុំមើលថែក្រុមគ្រួសារឲ្យលោកតាំងចិត្តធ្វើការលោកនឹងមានក្រុមហ៊ុនធំថ្នាក់នេះទេ ប៉ុន្តែនិយាយណា អាយ៉ាលោកផ្លេចហើយហ៎អើយខ្ញុំឲ្យលោកមើលចុះ ឃ្លីបបើបង្ហាញខ្លួន Office
តាមពិតទៅប្រពន្ធរបស់ខ្ញុំគឺធម្មពលដ៏ខ្លាំងគេជួយមើលថែក្រុមគ្រួសារបានមានខ្ញុំនៅថ្ងៃនេះដូច្នេះក្រៅពីកាំងលើគឺជាខ្សែមាសចង់ចិត្តរបស់យើងក្រៅពីកូនប្រុសនិងកូនស្រីហើយដូច្នេះលឹមឆៃលិន I love you ចាំបានហើយមែនទេ បានខ្ញុំថាជារបស់នាងដែរមែនទេតែពេលនេះគឺនាងមិនព្រមទៅកាណាដាវិញមិនព្រមធ្វើជាធម្មពលនៅពីក្រោយនាងបំពេញតួនាទីរបស់នាងមិនបានល្អ លោកចង់ឲ្យខ្ញុំទៅកាណាដាវិញធ្វើជាមេផ្ទះទិញតុងចៅមិនក៏មិនចង់ឲ្យខ្ញុំវិលចូលសង្គមវិញមិនចង់ឲ្យខ្ញុំនៅហុងកុង អត់ទេខ្ញុំមិនបានធ្វើបែបហ្នឹងទេ មិនបានធ្វើអី ខ្ញុំក៏ចង់ឲ្យនៅទៀតតែខ្ញុំខ្លាចអូនមកវិញមានសពាតច្រើនខ្ញុំខ្លាចអូនទទួលយកបាន ទទួលយកបានអត់ថាជារឿងរបស់ខ្ញុំរួចឬមិនរួចអ្នកមើលសម្រាប់ចិត្តឲ្យទោះជាចុងក្រោយខ្ញុំចាញ់ពិតមែនក៏ចាញ់ដូចស៊ីរ៉ូរ៉ា បានអញ្ចឹងខ្ញុំអស់អីនិយាយហើយនាងថាក្រុមហ៊ុនជារបស់នាងដែរហើយ បើបង្ខំចិត្តណាស់កុំអីល្អជាងទោះយ៉ាងម៉េចលោកក៏ជាភាគហ៊ុនរបស់ក្រុមហ៊ុនអញ្ចឹងខ្ញុំចេញទៅប្រាប់កូនចៅថាអាយ៉ាសុំទោសផងគ្រប់គ្នាខ្ញុំរួមការងារជាមួយគ្រប់គ្នាឡើងបានហើយត្រង់ហ្នឹងមានបន្ទប់ live ផ្ទាល់ដែរខ្ញុំ live ផ្ទាល់ប្រាប់ FC របស់លោកថាស្វាមីរបស់ខ្ញុំទិញតុងយ៉ៃជាអ្នកស្រឡាញ់ប្រពន្ធតែជាការសាងរូបភាពគេមិនល្អចំពោះខ្ញុំទេខ្ញុំវិលចូលសង្គមគេមិនគាំទ្រ លឹមឆៃលិននាង អរគុណណាស់បងសម្លាញ់ហើយ អូនសម្លាញ់បងសម្លាញ់អូនទៅផ្ទះស្រួលបួលណាបាយបាយ លោកជាជាក់ទេថាជួយខ្ញុំទិញយកឃោសនាទឹកសុទ្ធអីប៉ាមកបាន អូការងាររទះបាញ់ពេលនេះក៏មិនទាន់ដាក់ឈ្មោះតួឯកស្រីបានផងដឹងដែរទេ បញ្ជាក់ថាអញតែរួចជួយនិយាយអញតិចមក តែនាងក៏ដឹងដែរលឹមឆៃលិនឡាយផ្ទាល់ប្រកាសចូលសង្គមសិល្បៈវិញ តែលោកស្រីឈើបដិសេធលឹមឆៃលិនហាញ់តា លោកស្រីឈៀវក៏ចង់ហៅការចងចាំពីឃោសនាចាស់មកវិញ ខ្ញុំក៏ជាតួឯកក្នុងឃោសនានឹងណា លោកអើយគ្រាន់តែជាឃោសនាមួយបានមកក៏មិនច្រើនបាត់ទៅក៏មិនខាតដែរកុំបារម្ភលោកជួងមានមុខចំនួនច្រើនគាត់មិនក៏មិនភ្លេចនាងដែរក្រុមហ៊ុនលូខៃគាត់ក៏ឲ្យនាងធ្វើជា Presenter មើលដូចអាទិញទៅគេកំពុងនាំលោកជួងដែរគំរូរស់ប្រាប់ត្រង់ទៅលោកជួងគាត់បានទទួលពាក្យហើយថារកទុនឲ្យកាំងនឹងលើគេនឹងធ្វើកិច្ចសន្យាជាមួយតារាល្បីថតឲ្យក្រុមហ៊ុន នឹកឃើញហើយខ្ញុំនឹងសញ្ញាជាមួយកាំងនឹងលើ លេងសើចទេហ៎ ប្រកាសប្រជាណាយ៉ាងម៉េចក៏នៃទុនមនុស្សតែមួយតែនិយាយត្រូវចូលផលិតកម្មកាំងនឹងលើឲ្យខ្ញុំនឹងបានជាតួឯកឃោសនាយ៉ាងត្រឹមត្រូវនោះអី សួស្ដីលោកជួងពេលនេះលោកជួងនៅអាមេរិកខំលះបង់ពេលវេលាខលវីដេអូនិយាយជាមួយនឹងពួកយើងពិតជាអរគុណលោកជួងខ្លាំងណាស់ខ្ញុំនិងលោកជួងបាននិយាយគ្នាហើយថារឿងលម្អិតខ្ញុំជាអ្នកចាត់ការជំនួសមកជុំគ្នានិយាយរឿងចាប់ដៃគ្នាវិញទៅល្អជាង ខ្ញុំភ្ញាក់ផ្អើលណាស់ហេតុអីលោកឆឹងចង់ចុះកិច្ចសន្យាជាមួយនឹងខ្ញុំ លោកទិញសំត្រឹមតែលោកមិនប្រកាន់ថាខ្ញុំល្បីមិនខ្លាំង មិនចាំបាច់ដាក់ខ្លួនទេពេលដែលខ្ញុំនិយាយជាមួយលោកជួងថាពួកយើងរួមដៃគ្នាលោកជួងឆ្លើយយល់ព្រមលឿនខ្លាំងណាស់គាត់ថាការប្រើធនធានមនុស្សបានល្អព្រោះថាទីនិយាយថាចង់បានតារាល្បីលួឆឹងក៏ចង់មកជួយការងារនេះយុទ្ធធម៌ទាំងពីរតែម្ដង អរគុណដែលលោកជួងទុកចិត្តខ្ញុំមិនដឹងថានិយាយអីឲ្យល្អទេ បើអញ្ចឹងមិនចេះទៅពួកយើងកន្លះខ្លួនបាយរកគ្នាបន្តិចទៅលោកជួងចាំឲ្យលោកមកហុងកុងហើយខ្ញុំនឹងរាយការណ៍ឲ្យលោកបានលឿនបំផុតចាំតាក់ទងគ្នាអរគុណលោកជួងហើយអរគុណ បាយបាយ មានទូរស័ព្ទសុំទៅសិននិយាយគ្នាសិនទៅណា សុកមិនក៏ចង់ចូលក្រុមហ៊ុនខ្ញុំពីមុនមិនឃើញនាងនិយាយអញ្ចឹងទេ និយាយគ្នាត្រង់នេះតែមិនល្អអី កុំលេងសើចគឺចង់និយាយអីឆាប់និយាយទៅ យ៉ាងម៉េចលោកមិនចង់ចុះកិច្ចសន្យាជាមួយខ្ញុំអី មកពីគេចូលក្រុមហ៊ុនទើបនាងចង់ចូលដែរមែនទេ ហើយលោកមិនចង់ជួបមុខខ្ញុំឲ្យពិតមែនទេ នាង លោកដឹងទេពេលនេះខ្ញុំចង់ជួបលោកគឺវាពិបាកណាស់សាក់គិតមើលបើចុះកិច្ចសន្យាចូលក្រុមហ៊ុនលោកយើងបានជួបគ្នាញឹកញាប់នៅជាមួយគ្នាយ៉ាងបើកចំហ
มันละออទេអី លឹមឆៃលិនគេ កុំនិយាយពីគេណែសម្រាប់ថាយើងថតឃោសនាជាមួយគ្នាទឹកសុទ្ធធម្មជាតិអ៊ីប៉ៅនឹងជួយឲ្យយើងបកទៅរកអនុស្សាវរីយ៍ដ៏ល្អអូខេទេ និយាយធម្មតាក៏បានដែរមិនបាច់ផ្លុំតិចទេ มันចូលចិត្តអី វារសើប มัน ហ្នឹង ចូលចិត្តអី យ៉ាងម៉េចហើយទាំងពីរនាក់និយាយគ្នាដល់ណាហើយបើអូខេហើយសញ្ញាកិច្ចសន្យាទៅ ខ្ញុំអូខេមិនដឹងថាលោកតែងគិតយ៉ាងម៉េច បើលោកចង់អូខេខ្ញុំក៏អូខេដែរ ល្អណាស់អញ្ចឹងខ្ញុំនឹងប្រាប់លោកជួងភ្លាម សូមឲ្យយើងសហការគ្នាបានល្អ រីករាយណាស់ 6 7 8 9 10 11 មិនក៏គេធ្វើបានពេលនេះខ្ញុំហត់ណាស់ លោកមិនសូវតែរកខ្ញុំទេមានដំណឹងល្អមែនទេ លោកស្រីឈូណាននិយាយការងារនៅក្រុមហ៊ុនគាត់ឲ្យខ្ញុំតាក់ទងទៅនាង ពិតមែនណាលោកស្រីឈៀវណាត់ខ្ញុំគាត់ឲ្យឱកាសខ្ញុំមែនទេអើយអូសំទោហើយយ៉ាងម៉េចទៀត កុំតន់សប្បាយចិត្តអីគាត់មិនតន់អូខេទេសាយស្លៀកពាក់ឲ្យបានស្អាតបាតណា បានស្អែកជួបគ្នា បន្ទន់ចង្កេះញញឹមមិនកើតទេរឿងស្ដុកមិនធម្មជាតិ អូខេឈប់សិនមកញញឹមអូខេញញឹមលោកពីងកិច្ចសិន អូខេញញឹមណាញញឹម ហើយមិនបានទេមិនល្អសោះមើលទៅនេះពីណា បងពេញលើគេថាក្រុមហ៊ុនយើងចូលកិច្ចសន្យាជាមួយនឹងសិនលួឆើងមែនអត់ សិនលួឆឹងក្រែងថាគឺមិនត្រូវជាមួយនឹងលោកទីងទេ ខ្ញុំមិនច្បាស់ទេតែបើលោកទីងចាប់គូប្រជែងពាន់ឆ្នាំមកនៅក្នុងកណ្ដាប់ដៃបានគឺជារបស់ផ្ទាល់ខ្លួនពិតជាប្រកែខ្លាំងណាស់ណែក្រុមហ៊ុនយើង បើចឹងខ្ញុំនឹងបានថតតារាល្បីហើយ ខ្ញុំក៏ល្បីផងដែរ មែនតែជិតមុន មែន លេឈុន មេ ហើយលោកអើយមិនចាំបាច់ថតរូបទេអាភិញយើងចុះកិច្ចសន្យាជាមួយនឹងសិនលួឆឹងមែនណា លោកមិនដឹងរឿងពិតមែនណា មិនដឹងទេតែខ្ញុំនឹងថាក្រុមនឹងបានចុះកិច្ចសន្យាជួបមកហើយគឺចុះកិច្ចសន្យាជាមួយនឹងណាអ្នកស៊ីប្រាខែខ្ញុំគ្មានសិទ្ធិដឹងទេ សូមណែនាំស្គាល់ Superstar ដែលក្រុមហ៊ុនយើងបានមកថ្មីនៅនេះសិនលោកឆឹង សួស្ដី ឈីលុនរៀបភ្លើងឲ្យបានល្អថតរូបលោកឆឹងទៅ បាន អ្នកត្រីឈៀវសិនលោកឆឹងស្គាល់គ្នាហើយ ល្អស្គាល់គ្នាហើយអ្នកទាំង3ធ្លាប់ថតឃោសនារបស់ខ្ញុំម្យ៉ាងទៀតលួឈើងល្បីណាស់មិនថាមិនស្គាល់អរគុណដល់លោកស្រីឆេសរសើរ លោកស្រីមិនដឹងទេលោកឆឹងដឹងថាក្រុមហ៊ុនយើងបានថតឃោសនាទឹកបរិសុទ្ធអ៊ីប៉ាវព្រមទាំងសញ្ញេជាមួយយើង ហើយពេញនិយាយថាលោកស្រីឈៀវគឺមិនទាន់រើសតួឯកស្រីទេហើយខ្ញុំក៏នាំលោកឆឹងមកដែរឲ្យលោកស្រីមានជំរឿសមួយទៀត អូនាងចង់ថតឃោសនារបស់ខ្ញុំក៏ចូលក្រុមហ៊ុននេះហី និយាយត្រង់ឃោសនានេះជាសមិទ្ធផលការងារដំបូងរបស់ខ្ញុំមានន័យចំពោះខ្ញុំម្យ៉ាងទៀតខ្ញុំបានច្រើនយ៉ាងពីឃោសនានេះលោកស្រីឈៀវចង់ថតសារថ្មីម្ដងទៀតខ្ញុំក៏មានការតាំងចិត្តខ្ញុំសង្ឃឹមថាបើខ្ញុំបានលេងនឹងមានដែលពេញលេញអូខេឆៃលិនខ្ញុំបានមើល live ផ្ទាល់របស់នាងហើយនាងមានអីនិយាយជាមួយខ្ញុំទេ មិនដឹងថាជាព្រំលិខិតឬជាភាពចៃដន្យទេខ្ញុំមានអារម្មណ៍ថាអារម្មណ៍នៅពេលនេះពាក់ព័ន្ធនឹងឃោសនាពីអតីតកាលខ្ញុំធ្លាប់នៅក្នុងឃោសនានឹងផ្លត់ឱកាសម្យ៉ាងដូចជាលឹមឆៃលីននៅលោកនៃការពិនផ្លត់អ្វីជាច្រើនយ៉ាងសូម្បីតែឱកាសដែលធ្លាប់ថតឃោសនាខ្ញុំមិនចេះថ្នាក់ថ្នមវាដូច្នេះតើខ្ញុំចង់ដណ្ដើមយកឱកាសនេះមកវិញមិនមែនព្រោះខ្ញុំចង់ដណ្ដើមទេតែមកពីខ្ញុំចង់ពិសោធន៍ខ្លួនឯង
ថាខ្ញុំមិនមែនជាមេផ្ទះដែលហួសសម័យថែមទាំងគ្មានអ្នកណាចូលចិត្តសោះខ្ញុំក៏មានតម្លៃរបស់ខ្លួនបើសិនជាខ្ញុំបានទទួលការងារនេះនោះខ្ញុំនឹងយកអារម្មណ៍នេះដាក់ចូលទៅក្នុងឃោសនាខ្ញុំចង់យកលីមឆៃលីនពីមុននិងលីមឆៃលីននៅថ្ងៃនេះមកផ្សារភ្ជាប់គ្នាឃោសនានេះមិនយកគំរូតាមអ្នកណាតែជាការកាត់សាថ្មីលោកស្រីឈៀងលោកស្រីមានកំណត់អីទេការងារនេះខ្ញុំនឹងហើភីងលះបង់កម្លាំងកាយនិងកម្លាំងចិត្តច្រើនណាដូច្នេះតួឯកស្រីក៏ខ្ញុំសម្រេចចិត្តឲ្យហើភីងជាអ្នករើអើយមេអើយស្រេចទឹកអីដុំបលឹងខ្ញុំសម្រេចចិត្តហើយSolution មែនទេអរគុណណាស់រីដែលបានរួមការងាររីណាខ្ញុំនឹងតាំងចិត្តធ្វើ不做我就路過這一刻